មន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុប្រកាសដល់ប្រជាពលរដ្ឋទូទៅដែលមានបញ្ហាភ្នែកឲ្យទៅទទួលសេវាពិនិត្យព្យាបាលសុខភាពភ្នែករយៈពេល3ថ្ងៃដោយមិនគិតថ្លៃមន្ត្រីសង្គមស៊ីវិលគាំទ្រសកម្មភាពរបស់ថ្នាក់ដឹកនាំនិងបុគ្គលិកមន្ទីរពេទ្យបង្អែកដែលជួយជឿឆ្លាតអំពីសុខភាពភ្នែកជូនប្រជាពលរដ្ឋដើម្បីឈានដល់ការរួមកាត់បន្ថយភាពពិការភ្នែកនៅកម្ពុជាសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍របស់លោកដែនអយុធាប្រធានមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុលោកវេជ្ជបណ្ឌិតសេងដងមានប្រសាសន៍ថាដើម្បីអបអរសាទរទិវាសុខភាពភ្នែកពិភពលោកឆ្នាំ2016មន្ទីរពេទ្យបង្អែកខេត្តនេះមានកម្មវិធីផ្តល់ជូនការពិគ្រោះនិងព្យាបាលជំងឺភ្នែកជូនប្រជាពលរដ្ឋទូទៅដែលមានបញ្ហាសុខភាពភ្នែកមានដូចជាភ្នែកឡើងបាយដុះកន្ទុយថ្លែនិងបញ្ហាផ្សេងទៀតចំនួន3ថ្ងៃគឺចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14ខែតុលាដោយឥតគិតថ្លៃក្នុងនោះដែរយើងសូមអំពាវនាវឲ្យប្រជាពលរដ្ឋដែលមានបញ្ហាភ្នែកសូមអញ្ជើញមកពិគ្រោះនឹងព្យាបាលជាមួយគ្រូពេទ្យឯកទេសរបស់យើងយើងនឹងធ្វើការពិនិត្យវះកាត់ដោយឥតគិតថ្លៃហើយដើម្បីកាត់បន្ថយភាពពិការភ្នែកនៅក្នុងប្រទេសកម្ពុជាយើងបាទការរៀបចំនេះទទួលបានការសាទរពីមន្ត្រីសង្គមស៊ីវិលដែលឃ្លាំមើលការងារអភិវឌ្ឍសង្គមនិងប្រជាពលរដ្ឋមានប្រាក់ចំណូលទាបហើយកំពុងជួបប្រទះបញ្ហាភ្នែកមន្ត្រីសម្របសម្រួលអង្គការលីកាដូខេត្តព្រះសីហនុលោកប៊ុនរិទ្ធស្វាគមន៍កម្មវិធីទទួលពិគ្រោះពិនិត្យព្យាបាលនិងវះកាត់ជំងឺភ្នែកជូនប្រជាពលរដ្ឋដោយមិនយកលុយរបស់ថ្នាក់ដឹកនាំមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុពេលនេះមន្ត្រីសង្គមស៊ីវិលរូបនេះបានកត់សម្គាល់ថាទាំងថ្នាក់ដឹកនាំមន្ទីរពេទ្យនិងក្រុមគ្រូពេទ្យជំនាញឯកទេសគ្រប់ផ្នែកនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុថាបានយកចិត្តទុកដាក់ក្នុងការងារជួយសង្គ្រោះនិងព្យាបាលអ្នកជំងឺជូនប្រជាពលរដ្ឋដោយមិនរើសមុខឬមិនគិតប្រាក់ជាធំនោះទេដោយគ្រូពេទ្យជំនាញទាំងនោះបំពេញការងារឬទួនាទីមានការទទួលខុសត្រូវនិងមានវិជ្ជាជីវៈល្អជាពិសេសទទួលបានការគាំទ្រពីអ្នកជំងឺនិងសប្បុរសជនគាំទ្រទាំងថវិកាស្មារតីនិងសម្ភារៈផ្សេងទៀតជាបន្តបន្ទាប់មកដល់ពេលនេះទាក់ទិនបញ្ហាសុខភាពភ្នែកនេះដែរវិជ្ជបណ្ឌិតឯកទេសភ្នែកនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុលោកយ៉ាងទឹកសារ៉ាត់បានផ្ដល់សម្ភារថាជារៀងរាល់ខែមន្ទីរពេទ្យនេះមានប្រជាពលរដ្ឋមករកសេវាពិនិត្យព្យាបាលនិងវះកាត់ភ្នែកចន្លោះពី100ទៅ150អ្នកជារៀងរាល់ខែហើយភាគច្រើនជាប្រភេទជំងឺភ្នែកឡើងបាយភ្នែកដុះកន្ទុយថ្លែនិងភ្នែកមញោបជាដើមប្រធានមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុលោកវេជ្ជបណ្ឌិតសេងណុងបានឲ្យដឹងថាសម្ភារៈពិនិត្យព្យាបាលនិងវះកាត់ជំងឺភ្នែកជូនប្រជាពលរដ្ឋដោយមិនយកប្រាក់កម្រៃនៅពេលនេះគឺជាជំនួយផ្ដល់ជូនដល់រដ្ឋាភិបាលនិងប្រជាពលរដ្ឋប្រទេសអូស្ត្រាលីលោកអំពាវនាវដល់ប្រជាពលរដ្ឋដែលមានបញ្ហាភ្នែកសូមអញ្ជើញមកទទួលសេវាព្យាបាលនេះឲ្យបានច្រើនដើម្បីកាត់បន្ថយភាពពិការភ្នែកនៅកម្ពុជានាថ្ងៃអនាគតខ្ញុំដែននាយកជាអាស៊ីសេរីខេត្តព្រះសីហនុ